នៅ បងអត់តន់ហើយទេអឺនៅតែដាក់ព្រះបន្ថែមនេះហើយសម្រាប់នៅភ្នំពេញនៅសំគ្រាប់វិញបាទនៅតន់ទឹកឲ្យ ហើយមិនធុងសេតមែន ដោយសារអីបាទសម្រាប់បងបងចំនួនទាំងអស់វា6នាក់បងប្អូនអ្នកទាំងអស់6នាក់ដែលគាត់ថាយកហើយអត់បានភេលុយទេបងប្អូនហើយមួយទៀតគាត់ថាយកហើយប្រហែលជាគាត់រវល់បាទគាត់អត់បានតបយើងឥឡូវនេះអឺក៏ម្ចាស់ឃើញដែរជាមួយនឹងប៊ូមទឹករបស់យើងអំពី02របស់យើងដែលយើងផលលើកមុនថាមាន4នាក់ចាំមើលថាណាគេខ្លាចជាម្ចាស់ហ្នឹងឥឡូវបាទអូម្ចាស់ឃើញហើយបាទគឺគាត់នៅភ្នំពេញនេះឯងបងប្អូនអញ្ចឹងថ្ងៃនេះយើងចេញ MD02 ចំនួន2គ្រាប់បងប្អូនថ្មីមួយគ្រាប់ហើយមួយទឹកមួយគ្រាប់បាទមួយទឹកនេះទឹកទៅឲ្យមាត់បាទនៅភ្នំពេញបាទនេះខ្ញុំតែអីសេរី AI AI គាត់ពិសេសដល់ហើយហើយបញ្ជាក់មួយទៀតសេតណាដោយសារ MD02 របស់យើងបញ្ជាក់ឲ្យម្ដងទៀតគឺអស់ហើយបងប្អូនគឺអស់ stop អស់ហើយលេងហើយបងប្អូនតាំងមួយទឹកហើយថ្មីគឺអស់ហើយបងប្អូន MD02 AI របស់យើងណាបាទហ្នឹងហើយហើយអានេះស្ដាប់រែមថានេះតន់យកទៅឯងបាទហើយបងប្អូនអរគ្នាចេះឆ្ងល់ថាថៃមិនចេញរាល់ថ្ងៃថៃមិនចេញច្រើនណាស់បាទដោយសារអីយើងលក់ដល់ទំនុកចិត្តបងប្អូនគ្នាបាទហ្នឹងហើយឡាយមិនលក់អញ្ចឹងបងប្អូនគ្នាបាទផ្សាយមិនលក់អញ្ចឹងបាទគឺលក់ដល់ទំនុកចិត្តឲ្យវ៉ាន់មានគុណភាពអត់ខ្វះទេបងប្អូនគ្នាភ្ញៀវមកអីទិញហើយទិញទៀតជាវហើយជាវទៀតបងប្អូនគ្នានេះហើយជា K Sound បាទហើយនៅខាងស្ដាំខ្ញុំនេះបងប្អូនគ្នានេះសិតវាយដូអញ្ចឹងបងប្អូនគ្នា follow ម្នាក់មួយឲ្យហើយទៅបងប្អូនគ្នាប្រយ័ត្នអត់តន់ដោយសារទៀតខ្ញុំនឹងចេញវីដេអូហើយបាទជាមួយនឹងបាសទឹករបស់យើងអានេះស្អាតហ្មងបាទនេះគាត់វាយដូយកអឺតឡើង model បាទប៊ូមអីហ្នឹងបាទនេះស្អាតមែនតើអូនេះបាទស្អាតខ្លាំងអូនេះបាទពូស្កាបាននៅស្អាតមែនតើបងគ្រូគាត់ទៅទិញហើយមួយទៀតគឺ DV Sound របស់យើងបាទក៏មានមកទឹកដូចគ្នានេះគាត់ផ្ញើមកបាទយើងមើលហើយគាត់វាយដូជាមួយនឹងអឺប្រភេទអឺបាសប៊ូមបាទតែអូបឡរៀងធំជាងមុនហើយបាសធំជាងមុនណាបាទអញ្ចឹងទាំងអស់វាមានពីរបាសទៀតជាមួយនឹងបាសបន្ទឹកអញ្ចឹងបងប្អូនអរគ្នា follow អ្នកមួយឲ្យហៅទៅអឺបានតន់អញ្ចឹងទេអត់តន់ទេបាទប្រយ័ត្នយើងចេញវីដេអូហើយមក flat ទេបងប្អូនអរគ្នាមក flat អស់ហើយបាទដូចប៊ុំដូចឡាតាដូចពូស្កាដូច TV Sound ដូចអីហ្នឹងគឺយើងមក flat ទេហើយមានបានបន្ទឹកខ្លះទៀតយើងអត់តន់បានទាំងខុសបងប្អូនគ្នាដែលគាត់មកដល់ទីតាំងណាគាត់គាត់តេស្តហើយគាត់យកតែម្ដងអញ្ចឹងយើងអត់បានផុសវីដេអូទៀតបងប្អូនគ្នាព្រោះឥឡូវចេញច្រើនបងប្អូនគ្នាហើយអត់មានពេលធ្វើវីដេអូទេបាទអញ្ចឹងប្រហែលជាអានេះថ្ងៃស្អែកខ្ញុំផុសឲ្យបងប្អូនគ្នាបាទអញ្ចឹងបងប្អូនគ្នា follow អ្នកមួយទៅបានតន់បងប្អូនគ្នាអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នេះទេសម្រាប់ចែកជូនបងប្អូនអរគ្នាជាមួយនឹងបាស model MD02 AI របស់យើងគឺអស់ហើយណាបងប្អូនគ្នាបន្ទឹកអីមានរកម្ចាស់ឃើញហើយគឺគាត់បានដកលុយកក់អីមកអស់តែហ្នឹងហើយសូមអរគុណសូមជម្រាបលា។